feel this way forever. I'm sorry, Miss Jackson. វតនាការជាមួយនឹងសសសួរណាជាមួយនឹងយុវជន3ក្មេងរបស់យើងកាភិបាលបាទជ្រុងលើកទី1របស់ក្រុមគោប្រៃកម្ពុជាអាញាកដាកំពុងតែសម្រួលបន្តិចបាទការគៀបគ្នាបន្តិចនៅក្នុងតំបន់គួរថ្នាក់ពិសេសគឺការចាប់ជាមួយនឹងប្រតិវ៉ាបាទកលាកររបស់ក្រុមភ្នំពេញក្រោនបាទចាប់ជាមួយប្រធានក្រុមបាទកលាករសបាសវីកទ័រកាសនាបាទជ្រុងរបស់ក្រុមកម្ពុជាវឌ្ឍនាការបាទវឌ្ឍនាការប្រាជ្ញាឆ្វេងលើកមកហើយបបកោទី2ពេលចូលមកវិញតែមិនអាចលេងបានបាទពីសំណាក់គ្រូវឹករងចាំមើលតបពីជាប់ចប់នៅការប្រកួតជើងឡើងមកលើបាទលូតតែតបញ្ជើញគ្នាដកទ្រូងមួយពីឧត្តមបើឧត្តមបញ្ជូនមកស្ដាំនៃវឌ្ឍនាការអត់អោសាយទេវឌ្ឍនាការវឌ្ឍនាការអូយសម្រាប់ចិត្តយឺតមែនតើបើសិនជាទាត់មុននឹងប្រហែលជាបាទអត់ណាក៏យើងបានអត់បានលេខដែរប៉ុន្តែស្ដាយដែលខ្សែការពារលេខ5របស់ទីម៉ូវិចទ័រចូលទៅរំខានយើងមើលរូបភាពកន្លែងនេះបញ្ជូនពីឧត្តមមកវឌ្ឍនាការទៅនេះជើងឆ្វេងល្អណាស់ឯឡង់នេះបាទរត់តែនឹងទាត់ហើយបាទខ្សែការពារដែលជាប្រធានក្រុមវិចទ័រចូលមករំខានបាទមិនជាធ្វើឱកាសបាទត្រៀមនឹងអាចសុទ្ធបានឥឡូវនេះបាល់ជ្រុងរបស់កម្ពុជាវឌ្ឍនាការគឺជាអ្នកលើកបាទវឌ្ឍនាការលើកបាល់ជ្រុងកន្លែងនេះផុតមួយបាទ1 2បាទវឌ្ឍនាការលូកជើងកន្លែងនេះអត់អីទេវឌ្ឍនាការនៅតែអូសទៅមុខរួចបញ្ជូនឧត្តមទាញមួយបាទកលាកររបស់ប្រកាន់រាជបញ្ជូនមួយបាទខ្លីៗឲ្យវឌ្ឍនាការវឌ្ឍនាការសម្លឹងវឌ្ឍនាការចាក់មកខាងស្ដាំមកឲ្យសេរីគ្រីយ៉ាវិញគ្រីយ៉ាកន្លែងនេះអូយបាទគូតែម្ដងគត់បាទក្រៅពីនោះគឺយើងឈ្នះទាំងអស់បាទស្មើម្ដងបាទកាត់ចូលពីងាយមកឲ្យមិត្តរួមក្រុមរបស់គេចាក់ទៅកន្លែងនេះបាទក្នុងតំបន់គ្រោះថ្នាក់ទៅឲ្យរួចទេបាទនៅទៅជាប់ជើងលូកទៅកន្លែងនេះអញ្ញាកដាអត់ពីណីទេលេងតធីវ៉ាបញ្ជូនដាច់មកវឌ្ឍនាការវឌ្ឍនាការកន្លែងនេះវឌ្ឍនាការទៅមួយវឌ្ឍនាការចូលវឌ្ឍនាការមួយស្មើនាទីទី39ឈានចូល40មួយស្មើនេះបាកាដោនៃការវល់ត្រឡប់មកវិញរបស់វឌ្ឍនាការមួយស្មើមួយស្មើអូហូយបាទប៉ានេះស្ងប់ចិត្តតិចហើយបាទអ្នកគ្រប់គ្រងបាទល្អមែនទែន CV 11បាទចំពោះកាដោមកគ្រាប់នេះបាទនេះកន្លែងនេះដែលបញ្ជូនមកដាច់ពីអ្នកធ្វើពោះបាទកន្លែងនេះអឡង់ជើងស្ដាំទេកប់បានមួយជើងឆ្វេងបដោយអរគុណខ្សែការពារទីមរបាទដែលបិទជើងស្ដាំឲ្យកប់សុទ្ធជើងឆ្វេងបាទចំណេញរបស់គាត់ឆ្វេងហើយនេះបាទឡង់ដំបងរត់សុទ្ធស្ដាំទេបាទនេះគឺមកកន្លែងនេះនេះជើងស្ដាំសុទ្ធហើយកប់មួយសុទ្ធឆ្វេងវិញម្ដងបាទមួយស្មើ40នាទីបាទចុះនៅចិត្តលោកអ្នកបំផុតបាទឥឡូវនេះវឌ្ឍនាការស្លាប់ខាងស្ដាំបាទវឌ្ឍនាការបាទជឿជាក់ថាថ្ងៃអវតនាការត្រៀមនឹងទាត់បាល់ free kick នេះបាទខ្សែវិយុទ្ធឆ្នើមដូរមកសក់ថ្មីទៀតសម្រាប់ការប្រគល់មិត្តភាពអន្តរជាតិនេះបាទបាល់ free kick ទៅហើយកន្លែងនេះមកក្បាលអត់ទេបាល់នៅលើសំណាញ់ទី
ខ្សែគុណភាពទីមកបាទប្លែកមកលើកនេះប្លែក surprise មែនតើបាទបង្កើតភាពញាក់ប៉ាល់មកលើកមុនអត់ចឹងទេបាទឥឡូវនេះវឌ្ឍនាការបាទជម្រើស11នាក់របស់យើងកីឡាករថ្មីច្រើនបាទសារ៉េតគ្រីយ៉ាប្រតិវ៉ាច័ន្ទវឌ្ឍនាការបាទលើកទៅកន្លែងនេះមកក្បាលធ្លាក់ឱកាសមកជើងកន្លែងនេះប៉ះជាមួយខ្សែការពារទីមកនេះតបរបស់អ្នកភ្លាមរង្វាន់ធំរយន្ត Ford Ranger មកទៅ Zuma X ប្រាក់សុទ្ធដល់មហាសានិងអូឈិវត្តលៀបបបដែរហើយយ៉ាងកន្លែងនេះឱកាសឆ្ងាញ់មាត់របស់វឌ្ឍនាការហើយអាស័យការពារមកទាញពីក្រោយបន្តិចមិញមិញនេះបាទអូបាទកតវ៉ាថាអត់បានទាញទេអត់បានប៉ះពាល់ទេបាទគាត់ដួលខ្លួនឯងអត់ទេមើលរូបភាពឡើងវិញបាទលោកជើងមិញមិញទី2បាទកីឡាករកាពីតានប៉ាលូសហ្គូម៉ាសៅកីឡាករបដូរចូលនៅវគ្គទី2នេះឱកាសតាមស្មៅរបស់វឌ្ឍនាការតើអាចធ្វើបានទេវឌ្ឍនាការកំពុងអាសិតខ្លងខ្លួនឯងហើយបាទដៅមើលគោលមកគោលទីឆ្វេងស្ដាំអ្នកចាំទីក៏មានការព្រួយបារម្ភដែរអាដេរីតូ86 321ឆ្នាំបាទឡងនេះវឌ្ឍនាការអាចធ្វើបានទេគួរសំដែរបើប្រវែងប៉ុណ្ណេះបាទបាទទេសណាវឌ្ឍនាការទៅហើយជួយបានវិញអ្នកចាំទីអូហូយបាទល្អមែនតើអ្នកចាំទីបាទអាដេរីតូបាទឥឡូវនេះទស្សនាបាល់ជ្រុងរបស់បាទកម្ពុជាបាទក្រោយទីមកគឺសេវបាល់ហ្វ្រីគោលឡាញហ្នឹងគឺជាបាល់ជ្រុងឥឡូវនេះបាល់ជ្រុងរបស់កម្ពុជាវឌ្ឍនាការកន្លែងនេះមួយទីអូយសល់ពីរនាក់ធ្វើអត់បានធីរីចាន់ថាប៊ីនបាញ់មិញនេះបាទវឌ្ឍនាការបាទទាត់បាល់មួយមួយច្បាស់មែនទែនបាទវឌ្ឍនាការនៅបាទរក្សាគុណភាពនៃការទាត់បាល់សេតភីសនេះនេះបាទធីរីចាន់ថាប៊ីនជាមួយសឿវិសាលបាទ free kick វឌ្ឍនាការវឌ្ឍនាការ free kick ទៅតែម្ដងកន្លែងនេះមកក្បាលអូយខុសបាល់ឥឡូវនេះមកជើងអត់ទៀតបាទហាណាបញ្ជូនមកឲ្យធីរីធីរីចាក់មកខាងស្ដាំវឌ្ឍនាការដកទ្រូងវឌ្ឍនាការតែតស្លាប់ក៏ស្ដាំរឹងប៊ុនហៀងប៊ុនហៀង1 2ប៊ុនហៀងបាល់ប៊ុនហៀងកាត់ចូលកន្លែងនេះវឌ្ឍនាការលើកបាល់ជ្រុងវឌ្ឍនាការមកក្បាលអត់ទៅណាទេបាល់នេះចេញបាល់ជ្រុងទី2របស់កម្ពុជាបាទបាល់ជ្រុងបាទវឌ្ឍនាការជាអ្នកលើកបន្តទៀតបាទធ្វើបានទេកន្លែងនេះបាល់ជ្រុងបាល់ក្រោកន្លែងនេះ1 2ធីរីអូយអត់ចាំបាល់ទៀតអានេះលើកឲ្យទៅកោងល្អមែនទែនអត់ទេលោកខ្សែក៏ពួកដឹងទុកបាល់មួយវឌ្ឍនាការវឌ្ឍនាការជួយអត់ទេកប់មួយកប់ពីរល្អមែនទែនឱកាសតាមស្មើអត់ទេបាល់សក់អង្ការវឌ្ឍនាការលើកបាល់ជ្រុងលើកមកកន្លែងនេះទៀះចេញពីអ្នកចាំទីបាទគួយដេនីចិត្តជាគួយដេនីបញ្ជូនមកជើងអត់ចំគោលដៅដេនីដេនីបោះឡើងមកខាងលើវឌ្ឍនាការវឌ្ឍនាការទៅខ្លួនឯងវឌ្ឍនាការបញ្ជូនកន្លែងនេះដាច់ល្អហើយឈឹមឈឿនឈឹមឈឿនលើចូលមកក្បាលនេះអូយបាទគួយវឌ្ឍនាការបានមកគ្រាប់ទៅលោកបានមកគ្រាប់ទៀតជួយក្រុមកម្ពុជាយកស្មើបាទ free kick ទីចង្អាយអាចទៅសំមកវាទៀតនេះទៅហើយបើដឹកមកនេះអ្នកណាធ្វើបានអត់ទេអ
ជើងនេះមកជាប់ទៀតអូយរកខ្សែការពាររបស់ទីមកថ្ងៃនេះដាក់ GPS ហ្មងបាទអត់ទៅរួចសោះហ្មងបាទបាល់ហ្នឹងក៏នៅតែជាប់គាត់ដែរមកបើខ្លួនល្អណាស់លើកមកដល់នេះទៅរួចទេអត់ទៀតបាទឱកាសពីបាល់នេះបើសិនជាចូលនេះទៅបន្តទៀតឱកាសដល់កន្លែងនេះចូលបាល់សំភោតគ្រាប់បាល់របស់ខ្លួនក្រុមជម្រើសជាតិកម្ពុជាអូយបាល់ល្អមែនទែនចុងម៉ោងនេះបាទយ៉ាងហោចណាស់ក៏បានស្មើមកវិញដែរបាទសល់ពេលបន្ថែមទៀតសល់ពេលបន្ថែមទៀតបាទនៅតែមានឱកាសស្ដាយដែរបើសិនជាយើងធ្វើបានប្រមាណបាល់មុននោះបាទឥឡូវនេះបន្តទៀតពីស្មើបាត់ទៅហើយបាទរូបភាពបច្ចៈកន្លែងនេះដែររឹងបុនហៀងមកទៅកន្លែងនេះទៀងផុតមកជើងនេះរឹងបុនហៀងបាទអញ្ចឹងនឹងបន្តទៀតហើយអូយបាទកម្ពុជាអត់ដែលចាញ់ទីមួយទេគិតតាំងពី2012មកមកដល់ឥឡូវនេះកំណត់ត្រា6ឆ្នាំក្រុមកម្ពុជាបង្វល់ខ្លួនទៅជួយបន្តល្អមែនទែនអូមើលសិនវឌ្ឍនាការអូទៅបន្តវឌ្ឍនាការឆ្វេងបាទឱកាសចុងម៉ោងនេះបុកពួរមែនទែនបាទយើងមានឱកាសច្រើនដែរប៉ុន្តែស្ដាយ